Introducing the blue color, he's 29 kilos, 1.17 meters, 69 kilograms. He's come from Thailand. 75, 15 win, 15 loss, and 5 draw. Ladies and gentlemen, please welcome Chakturong. Arjat Bhajul, Smasul Kelako, Bangkok, Rahom. Binayu Mopai Pram Chanam, Kapu Mamai Hok Sapram, Tabun Hok Sapramun Kilogram, Chikalako, Princhin Chakabuja, Flamprakun, or Roy Hassam Dong. The red color, he's 25 years old, 1.65 meter, 69 kilograms, 150 win, 15 loss, and 5 draw. Ladies and gentlemen, please welcome Roeung Sophorn. បាទសូមប្រគល់តួនាទីជូនគណៈកម្មការបច្ចេកទេសបាទសូមអរគុណបាទលោកលោកស្រីប្រិយមិត្តជាទីមេត្រីពីមកគូទៅមកគូពិតជាតាក់ទាញអារម្មណ៍ធ្វើឲ្យលោកលោកស្រីពិតជាកក្រើករញ្ជួយទូទាំងសង្វៀននៃទីតាំងពហុកីឡដ្ឋានមរតកដែលជួយសែងពិតជាថ្ងៃអនុស្សាវរីយ៍មួយដែលយើងទាំងអស់គ្នាដឹកដាក់ជាប់នៅក្នុងពេលដ៏គ្រោះគ្រោះគ្នាគ្រប់វិនាទីនៅក្នុងជីវិតរបស់យើង ឥឡូវនេះចូលមកដល់គូដ៏អស្ចារ្យមួយទៀតកំពុងកីឡាករឆ្នើមរឿងសុភ័ណ្ឌបាទគ្រាន់តែអូឡាឡាប្រាប់លោកអូឡាឡាប្រាប់ថាបងគូក៏ហុកអត់តប្រាប់ឈ្មោះអត់តនហូស្រាប់តែឃើញមុខស្គាល់ឈ្មោះបាទគឺរឿងសុភ័ណ្ឌបាទបាញ់មិញមានប៉ប្រិមិត្តបាទសប្បុរសជនបាទតែបងប្រុសជាវហេងបាទអបឋមមួយ $100,000 ដាក់ចូលក្បៅរឿងសុភ័ណ្ឌភ្លាមៗបាទជាស្រេចអរគុណឥឡូវនេះកីឡាករដែលមកពីព្រះរាជាណាចក្រថៃចាក់ទរងកំពុងតែថ្វាយបង្គំគ្រូជាមួយនឹងកីឡាកររឿងសុភ័ណ្ឌព្រះរាជាណាចក្រកម្ពុជារបស់យើងប្រកាសជាកក្រៅសងវិញជាជាមិនខានពីព្រោះសិតឡងជាកីឡាករដែលស្ថិតនៅក្នុងកម្រិតA ហើយដែលស្ថិតនៅក្នុងឌុំចិត្តរបស់លោកអ្នក បាទគូបុតគឺផលសុភ័ណ្ឌគូទី8គឺរឿងសុភ័ណ្ឌបាទអាយ៉ាកដាកាត់ស្ដីសងគឿនដើម្បីទៅលើប្រុសស្អាតអិនខេមរិនយេអស្អាតមែនខ្ញុំស្មារខ្ញុំស្អាតបញ្ញាកដាអិនខេមរិនស្អាតជាងខ្ញុំទៀតអូអត់បានទេមុននឹងជិះពាក្យនឹងមានអរិយាពិភាររបស់លោកអិនខេមរិនហើយនៅចឹង ខ្ញុំថាខ្ញុំស្វាខ្ញុំស្អាតគេថាស្អាតខ្ញុំដែរបាទយ៉ាងនេះបាទកន្លះបាទគុណណាលោកលោកស្រីមកព្រោះយើងគេថាសម្រោះស្ថិតនៅក្នុងណាគេនៅលើផ្ទៃមុខហ្នឹងហើយបាទប្រៃប្រំប្រៃរីករាយគឺជាសម្បិសុខគឺជាសម្រោះរបស់យើងទាំងអស់គ្នាបាទកាយវិការខ្វាយទុំទុំពុតទេទុំខ្លួនសម្បិសម្បិតាកូនគ្រូក៏បងប្អូនទៅហៅហើយដែរទុំខ្លួន ត្រង់ដល់ឆ្នាំចាំមើលទៅតាមមកយ៉ាឡាស៊ីស៊ីបាទបាទលោកកិច្ចបាទបាទគូក្រោយគឺលោកអ្នកតំណាងកេសនាគូទី9គឺជាការប្រកួតរវាងកីឡាករអាឌីតអាឌីតមកពីឥណ្ឌូនេស៊ីបាទប្រកួតជាមួយកីឡាករសេសរឿនបាទរបស់កម្ពុជាយើងគូទី9បាទគូក្រោយ បាទមុននៅជួបជាមួយនឹងសេងស្រឿនក៏ត្រូវតែឆ្លងកាត់ការប្រកួតទូទី8នេះសិនដែរដែលរឿងសុភ័ណ្ឌពោះស្វាយគុំគ្រូមិនចាប់ទេហើយចំណែកចាក់ទរងនោះគឺក៏បានចាប់ហើយហើយគាត់កលែងមើលរឿងសុភ័ណ្ឌនេះផងហើយស្វាយគុំគ្រូយុបផាន់ខ្ញុំចង់វាយបាទអិនខាំរិតកំពុងតែរៀបរាប់រ៉ៃរ៉ាប់អំពីលក្ខណៈនៃការប្រកួតដល់កីឡាករទាំងពីរបាទកីឡាហាមខំលក្ខជាហាមចោលហាមចោលឬកែដោចោលទេហាមចោលចុះក្រោមត្រៀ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 
ប្រដាល់អន្តរជាតិទី8ទឹកទី1រ៉ោនវ៉ាន់បង្គោលក្រហមផលសំទុបរឿងសុផាន់បង្គោលខៀវចតុរំហោះហើមកពីប្រទេសថៃប្រកួតនៅក្នុងប្រភេទទំនួន60ប្រព័ន្ធគីឡូក្រាមទំនួនគេហៅថាទំនួនទៀងធ្ងន់ដែរបាទធ្ងន់ហើយបាទចន្លោះចតុរំរៀងសុផាន់ក៏ញយទៅវិញដែរបាទខ្ញុំភ្ញាក់ភ្ញាក់បាទលោកស្ដាមរបស់ចតុរំស្រាលស្រាល กระดับตัดตีมวยเตสติ้งวันทูเตสติ้งจับมือมือกับหลังรบจัดรุ่งนั้นปนนะปัจจัยจะอ้อมมือเดี๋ยวมาเรียร้อยลูกสนามมวยสมบัติมาแต่แถมได้ปะเมื่อเมียนมามาจัดอ้อมไงจัดรุ่งไอ้ใบเล็กตุ้งเลยเล็กตุ้งมวยไอ้ยาบอกแถมตุ้งจังไกลไกลกาปีนะไกลอาเปียดโดนตาไกลพลัดกระดูกไอ้ย้อย ចាក់ក្រុមលើកជើងពុះមិននេះឆ្វេងមកដៃចូលក្តារធុកទៀវនៅសោតាផ្លាប់តួជើងក្រោមឆ្វេងមកជើងកម្មចាទៀតក្រោមបបេះកាភ្លៀងកាភ្លៀងស្ដាមរបស់ចាក់ក្រុមអេស្ដាមទៅគួរមកដល់សម្ព័ន្ធដល់ចូលអីយ៉ាអេអបអរកាភ្លៀងសម្ព័ន្ធអូយដៃឆ្វេងនេះ ปิงออดได้สี่สี่หนึ่งเอ็ดหนึ่งสองสามสี่ออกมาสุดเลยเรื่องสุดพันบ้านเกี่ยวกับเรื่องสุดพันเปล่าเปล่าตรงตามมันตั้งมันตั้งท้องทำกระลาดนั้นมาตรงตัดที่มวย ตัวไล่กูบางคนชาติโรงมอปีแปรริชิตชาติไทยหอยสุดล็อกในกรงตัดตีมวยบ้านเป็นชิบันโดนมาดามเป็นสุดพรมไอโนนมามอมโอนงานด้วยบ้านจูบตัวเลยไอโนนมามอมโอนอ่อนจะจำได้ในยุคปัจจุบันกระดานต้องปัจจุบันเสร็จไปเสร็จบางคน